គោរពគេចង់ជិះបុកឯងគ្រូទៀតណា ពួកបងប្អូនឯងនំនេះកិច្ចរៀនមកនៅធ្វើចឹង លោកគ្រូឯងដែរប្រៀបខ្ញុំថ្នាក់ខ្ញុំណាកុំបើចេះប្រែបដៃខ្ញុំ នៅក្មេងខ្ញុំមិនខំប្រឹងរៀនអនាគតទៅសង្ឃឹមអី ដឹងតែខ្ញុំមិនធ្វើគ្រូទៅបានហើយ ហើយអត់គិតរៀនសូត្រអីទេមកប្រពាក់ប្រពូនគ្នានេះ មិនប្រំទេអ្នកគ្រូគ្រូសាខ្ញុំមានខ្វះអីទេគិតតែគ្រូសាអ្នកគ្រូឯងទៅចា ថ្ងៃមុនរឿងអីបានអ្នកគ្រូស្ដីឲ្យកូនស្រីខ្ញុំមកគេមកឯងហ្នឹងមិនបាច់ណែនាំកូនខ្ញុំទេអ្នកគ្រូខ្ញុំអត់មានគ្រូទេហើយមកកូនខ្ញុំប្រឡងធ្លាក់ អូស្អីនិចប្រឡងឈប់មានថ្ងៃមុនហ្នឹងគេ ចាកុំបំកូនខ្ញុំមែន ដើរបងហើយថ្ងៃហ្នឹងមកតបកូនយកទៅភៀសកាង អេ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 អញទៅមុនណាស្អញទៅមុនអេ អូយកុំថាឡើយអនគោរពគេចង់ជិះបុកឯងគ្រូទៀតណា មកបន្រំឲ្យត្រូវគ្នាអញហត់ហ่ะ3 2 1 Gang team. Gang, gang, team. Gang, gang, team. Gang, gang, team. ពួកដៃរំមកលះលះតិចមើលអាសាក់កន្លោះសក់ផងមកសមអី3 2 1 Gang team. Gang, gang, team. Gang, gang, team. Gang, gang, team. ពួកបងប្អូនឯងនំនេះកិច្ចរៀនមកនៅធ្វើចឹង ខ្ញុំមានកិច្ចមកលោកគ្រូឯងណា មិនមែនមកលោកគ្រូដោយមកលោកគ្រូណាក៏ដោយធ្វើចឹងអត់ត្រូវទេ លោកគ្រូឯងដែរប្រៀបខ្ញុំថ្នាក់ខ្ញុំណាកុំបើចេះប្រែបដៃខ្ញុំ អាតបរៀនចំថ្នាក់បងឯងទៀត ចាមិនគ្រូខ្ញុំណាកុំបើចេះណែនាំខ្ញុំ អេតតែគ្រូបងឯងមិនណែនាំបានទៀត ចា គ្រូណែនាំចង់ឲ្យតែបងប្អូនល្អទេណានៅក្មេងខ្ញុំមិនខំប្រឹងរៀនអនាគតទៅសង្ឃឹមអី ដឹងតែខ្ញុំមិនធ្វើគ្រូទៅបានហើយខ្សែស្រឡាយខ្ញុំសិតតែអ្នករកស៊ីឯងហើយមានមានណា អត់អីទេចឹងអឺបងប្អូនអើយ ជិះម៉ូតូឯងប៉ុន្តែទ្រឹស្ដីហ่ะតម្រុំមកជិះឡានដូចតាមមកឯងនឹងទ្រឹស្ដីប៉ុណ្ណាមកអត់ឯងអស់អារម្មណ៍ហ៎អារម្មណ៍ឡើងមកនេះមកនេះតាសាឯងទៅមុនដល់មុខទៅកញ្ចោះទីម្សិលមិញណា កូនឯងកូនហើយអត់គិតរៀនសូត្រអីទេមកប្រពាក់ប្រពូនគ្នានេះ គាត់តែជិះម៉ូតូជុំគ្នានឹងទៅពួនដែរអ្នកគ្រូ គេប្រុសវាមិនសូវអីទេតែកូនឯងជាស្រីនេះ ខ្លួនខ្ញុំតើអ្នកគ្រូក៏បារម្ភជាងប៉ាម៉ាក់ខ្ញុំម៉េះ អ្នកគ្រូមិនមែនប៉ាម៉ាក់ទេតែអ្នកគ្រូបារម្ភដូចតែប៉ាម៉ាក់កូនឯងអញ្ចឹង មិនបារម្ភទេអ្នកគ្រូគ្រូសាខ្ញុំមានខ្វះអីទេគិតតែគ្រូសាអ្នកគ្រូឯងទៅតាដែងចា កូនកូនឯងទឹកចិត្តជាគ្រូអារម្មណ៍ដូចតែជាអាណាព្យាបាលកូនកូនអញ្ចឹងតែក្មេងឥឡូវតែយើងនិយាយច្រើនគេស្អប់យើងទៀត អ្នកគ្រូឈប់សិនមើល អូម៉ាក់សៃនិចជំរាបសួរបង ថ្ងៃមុនរឿងអីបានអ្នកគ្រូស្ដីឲ្យកូនស្រីខ្ញុំមកគេមកឯងហ្នឹង អូសិស្សក្នុងថ្នាក់ឲ្យតែខុសគឺខ្ញុំព្រៀនបដៅទាំងអស់គ្នាហ្នឹង មិននៅក្នុងថ្នាក់ឯងអ្នកគ្រូនៅតាមផ្លូវ ចេះ គេប្រាប់ខ្ញុំអស់ហើយអ្នកគ្រូអ្នកគ្រូស្ដីឲ្យកូនខ្ញុំមិនខ្លះ អូនឹកឃើញហើយមិនតាមផ្លូវទេគឺហាងកាហ្វេខ្ញុំឃើញគាត់ប្រពាក់ប្រពូនឲ្យស្រីតែឯងខ្ញុំក៏ណែនាំគាត់ទៅ មិនបាច់ណែនាំកូនខ្ញុំទេអ្នកគ្រូកូនខ្ញុំអ្នកគ្រូដឹងស្រាប់ហើយខ្ញុំមានគ្រូហើយចង់កូនខ្ញុំគាត់ខើមានកដៅក៏ខ្វះអ្នកយកដែរ ខ្ញុំនឹកឃើញតែគាត់សិស្សខ្ញុំដែរ មិនបាច់ទេអ្នកគ្រូកូនខ្ញុំវាខ្មាស់គេ ចា ចា អថៃមែនទេគ្រូ អូលោកគ្រូគាត់អន់ចិត្តខ្ញុំថាខ្ញុំបដៅបដៅកូនគាត់តាមផ្លូវ អូអូហ្នឹងកាញ់ម៉ាក់សៃនិចទេ ចាម៉ាក់សៃនិចហ្នឹង អូមានចឹងទៀត ចា អ្នកគ្រូដើរទៀតហ្នឹង ដើរ មកមកឡើងម៉ូតូមកចុះ អរគុណលោកគ្រូ បាទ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 អូខាងនេះបដៅកូនគេតាមផ្លូវហ្នឹង លោកគ្រូឮថាតំតិចចាស់នៅបរិយ អូខ្ញុំទិញនៅបរិយភ្នំពេញទាំង30ឯងយើងហ្នឹង អូយសបោលុយណា អូយមិនទិញដាច់ណាបងលួតលក្ខខណ្ឌគេនឹងគេឲ្យចូលរួម10%បើខ្ញុំមាន50%ដែរ ចា អ្នកគ្រូស៊ូចាប់អារម្មណ៍ចង់រកទិញដែរទេ ទេបើទៅរួចរកមើលដែរហ្នឹងណា អូយទៅមើលនោះចូលរួមតែ10%ទិញបានហើយមលួតតែប្រាក់ដើមសុទ្ធអត់ការប្រាក់បានរយៈពេលយូរទៀតអ្នកគ្រូលទ្ធភាពទៅរួចហើយប៉ុណ្ណឹង ចា បានកូនធ្វើការខ្លះនៅពូធ្វើការខ្លះទៀតនោះ ចាំមើលនិយាយមួយប្តីសិនមិនម៉េចឲ្យលោកគ្រូជូនទៅដែរ បាទមិនម៉េចចាំប្រាប់ខ្ញុំមកខ្ញុំជូនទៅ ចា និយាយថាអ្នកគ្រូសមាជិកច្រើនអញ្ចឹងមើលអឺសរោបាត់គ្រប់4បន្ទប់គេអញ្ចឹងទៅ ចុះខែថាមានពីរបន្ទប់គេណា ពីរបន្ទប់គេនោះចូលតាមខ្លោងទ្វារទី1ខ្លោងទ្វារចាស់ អូ នេះនេះនេះនិយាយទៅនេះនេះអាយើងចូលតាមខ្លោងទ្វារថ្មីទៅអាហ្នឹងហៅប្លុកថ្មីបើនោះចូលទៅនេះគ្រូនោះនោះនោះអាផ្លូវនោះកាច់ឆ្វេងមកសួននៅមុខស៊ូនៃអាជាប់ស៊ូនោះទៅគឺសិតតែអឺសរោពីរបន្ទប់គេអាហ្នឹងប្លុកចាស់បើនៅជាប់ច្បាច់ជាមួយគ្នាហ្នឹងប្លុកចាស់ប្លុកថ្មីតែមួយហ្នឹង កំពុងតែគិតថាសមាជិកច្រើនត្រូវការនេះ មើលអា4បន្ទប់គេហ្នឹងទៅឬក៏ចង់មើលមើលវិឡាកូនកាត់ក៏បានដែរវិឡាកូនកាត់នៅខាងនោះវិឡាកូនកាត់មានអាវិឡាកូនកាត់ពីរបន្ទប់គេនិង3បន្ទប់គេដូចគ្នាអញ្ចឹង អូយមិនបាច់ទេមើលអឺសរោហ្នឹងបានហើយ មើលអឺសរោទៅ ចា ឬក៏ចង់នេះក៏ចង់បានរកស៊ីនេះនេះនេះអមជាមួយនឹងខ្លោងទ្វារហ្នឹងអាជាប់ផ្លូវរត់ហ្នឹងអូអមអមខ្លោងទ្វារហ្នឹងទាំងអាខ្លោងទ្វារចាស់ខ្លោងទ្វារថ្មីហ្នឹងគឺថាអាហ្នឹងគេហៅថាសពហោះឬក៏ផ្ទះអាជីវកម្មយើងអាចប្រកបមុខរបររកស៊ីបានក៏ថាតម្លៃអ្នកគ្រូអញដឹងវារឿងខុសគ្នាដែរ អូយមើលអឺសរោបានហើយ តាមលទ្ធភាពយើងតាមសមត្ថភាព ចុះលក្ខខណ្ឌគេមិន លក្ខខណ្ឌនេះដូចគ្នាទាំងអាសពហោះហៅថាអាជីវកម្មហ្នឹងឬក៏អឺសរោហើយនឹងវិឡាកូនកាន់គឺថាចូលរួមមុន10%ដូចគ្នាបងព្រោះតែប្រាក់ដើមអត់ការប្រាក់បានរយៈពេលវែងហើយអ្នកគ្រូឯងមិនបារម្ភទេនេះបរិយភ្នំពេញសិក្សាគឺថាអានេះគម្រោងទី9ណា ចា គម្រោងទី7នៅទូបារោហ្នឹងបាត់ការលក់ហើយគម្រោងទី8នៅចកាដងសតវិឡាហ្នឹងក៏បាត់ការលក់ដែរអានេះគម្រោងទី9ហើយឃើញណាសាងសង់ចិត្តអស់ដីក្នុងគម្រោងហើយឥឡូវនោះលោតដល់គម្រោងទី10ហើយទៅបន្តគម្រោង10នៅផ្លូវ50ម៉ែត្រក្បាត់កង2ទីដែរ អញ្ចឹងទៀត ហ្នឹងហើយគឺថាធ្វើអស់ធ្វើអស់មិនដែលសល់ទេ អូ ដោយសារតែអីដោយសារទីតាំងតម្លៃជាមួយលក្ខខណ្ឌពិសេសនោះគឺថាមិនថាតិចដាច់ឬក៏បំលុតទេកាត់ប្លង់នឹងយូរ100%ចាំបានគេទុកចិត្តណាស់ហ្នឹងឥឡូវលោតដល់គម្រោង10ដែលឃើញមានស្ថានភាពពេលហ្នឹងដែលឃើញបរិយណាលក់ដល់ថ្នាក់ហ្នឹងមានតែសុកសានបរិយភ្នំពេញសុកសានហ្នឹង ស្អាតណាស់នេះ អ្នកលក់ចាំដឹងកឲ្យ2 3ទៀតផងឥឡូវបាញ់លុយឲ្យហើយមកឲ្យអេអេមួយមក លោកគ្រូ អូអូចេ លោកគ្រូគ្រូបន្ទប់ថ្នាក់សេនីកូនខ្ញុំហ្នឹងមែន អូខ្ញុំអត់ទេនេះអ្នកគ្រូអ្នកគ្រូស្រីរៀងរៀងចំណាស់ដែរអ្នកគ្រូជួបថ្ងៃមុននៅតាមផ្លូវ តែគ្រូនៅសាលាហ្នឹងដែរ ខ្ញុំនៅសាលាដែរបាទបាទបាទ ឥឡូវខ្ញុំសួរមួយមើល មិនដែរចេមិនដែរ ហើយមកកូនខ្ញុំប្រឡងធ្លាក់ អូស្រីនិចប្រឡងឈោមាសថ្ងៃមុនហ្នឹងគេ ចាកុំមុំកូនខ្ញុំមែនអត់កូនខ្ញុំមែន អូអូអូ ធ្លាក់កូនខ្ញុំអត់សំខាន់ទេលោកគ្រូគ្រូឲ្យលោកគ្រូនឹងស្រាប់ហើយខ្ញុំមកខ្វះមើលល្បើកូនខ្ញុំហើយតែសំខាន់ខ្ញុំឈឺចិត្តនេះ អូ ហើយមកកូនខ្ញុំធ្លាក់ អូបូស្រីនិចដែរចូលរៀនផងចេ ឥឡូវខ្ញុំសួរអស់ហ្មងខ្ញុំខ្វះលុយឲ្យទេ អូ ចាំបានហ្មងក៏បានដែរ អូអាណាធ្វើចង់ចេគាត់ថាចេះចេះណាខ្ញុំចង់នេះសនំពោទៅចេះចេះខ្ញុំដឹងថាចេះអ្នកមានអ្នកធុធាមិនខ្វះមុខរបរឲ្យកូនរកទេគាត់ថាចេះនេះចេះដឹងថាកូនទៅរៀនមិនមិនហើយចឹងចេះកុំកាក់ជើងកូនពេកចេះណាគ្រូណែនាំទៅកូនចេះខឹងគ្រូទៀតដល់ពេលកូនប្រឡងធ្លាក់ចេះមកខឹងគ្រូទៀតដល់ចឹងវាពិបាកដែរអាចំណុចហ្នឹងហើយបើសិនជាគ្រូណែនាំបដៅកូនចេះមិនចេះមិនឲ្យកូនចេះទៅរៀនទៅសាលាទេហ្នឹងហើយអញ្ចឹង អឺសរោបាត់ក្លុប4បន្ទប់គេងនៅអមនឹងផ្លូវចូលពីខ្លោងទ្វារថ្មីមកមិនថាអឺសរោបាត់ក្លុប4បន្ទប់គេងអឺសរោ2បន្ទប់គេងប្រភេទផ្ទះសពហៅដែលហៅថាផ្ទះអាជីវកម្មជាប់នឹងផ្លូវរត់ខាងមុខវីឡាកូនកាត់2បន្ទប់គេងនិងវីឡាកូនកាត់3បន្ទប់គេងចូលរួមមុនត្រឹមតែ10%បង់រំលោះប្រាក់ដើមអត់ការប្រាក់បានរយៈពេលវែងទៀតតែមានប្រម៉ូសិនពិសេសសម្រាប់វីឡាកូនកាត់2បន្ទប់គេងនិង3បន្ទប់គេងឲ្យតែពុកម៉ែបងប្អូនអតិថិជនបង់អាប្រាក់ចូលរួម10%ក្នុងភ្លាមបរិយថែមទូរស័ព្ទ iPhone 17 Pro Max ភ្លាមភ្លាមហើយមិនថាទិញដាច់ឬក៏បង់រំលោះទេបរិយកាត់ប្លង់នឹងជូន100%ចឹងបានពុកម៉ែបងប្អូនអតិថិជនគាំទ្របរិយភ្នំពេញសុកសានណាស់ហ្នឹងឥឡូវនេះគឺថាដល់កម្រងទី10ហើយសម្រាប់ទីតាំងគឺស្ថិតនៅលើផ្លូវជាតិលេខ1ម្ដុំក្បាលកោះព្រែកឯងច្បារអំពៅបើយើងចេញពីផ្សារព្រែកឯងមកត្រឹមតែ3នាទីចេញពីស្តុបសារាបៀ Tiger មកត្រឹមតែ500ម៉ែត្រនៅស្នាមដៃសម្រាប់ពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ឬក៏ចង់បានព័ត៌មានលម្អិតសូមឆាតទៅកាន់ page ក្រុមហ៊ុនបរិយភ្នំពេញសុកសាន